ស្ដីត្រឡប់មកជួបជាមួយនឹងខ្ញុំម្ដងទៀតហើយជាមួយនឹងការញ៉ាំនៅសាច់ជ្រូកបំពងស្រួយបាទណាអូខេឥឡូវកុំអល់ខាត់ពេលស្ដីត្រឡប់មកជួបជាមួយនឹងខ្ញុំម្ដងទៀតហើយជាមួយនឹងការញ៉ាំនៅសាច់ជ្រូកបំពងស្រួយបាទណាអូខេឥឡូវកុំអល់ខាត់ពេលញ៉ាំតែម្ដងទេបន្ទាប់ពីធ្វើហើយមិញអូខេនេះជាទឹកជ្រលក់ដែលខ្ញុំបានបុកហើយថ្មីថ្មីមិញហ្នឹងបាទអូខេខ្ញុំថាវាស្រួយឆ្ងាញ់មែនទែនណាសម្រាប់ខ្ញុំគិតណាតើបានញ៉ាំផងអូខេទាំងអស់គ្នានេះនេះណាអូញ៉ាំជាមួយខ្ទឹមបារាំង